តសរគជនជាទីមេត្រីថ្លែងប្រាប់ក្រមនិយ اسة ព័ត៌មាននៅថ្ងៃអង្គារសប្តាហ៍នេះទីប្រឹក្សាវិមានក្រឹមឡាំងបានអះអាងថាប្រធានាធិបតីរុស្ស៊ីលោកលដេមីពូទីនមានបំណងធ្វើទស្សនកិច្ចកាន់ប្រទេសចិននៅក្នុងខែតុលាដើម្បីឲ្យកពជូនពេចជាមួយគ្នាវេទិកាអន្តរក្រវាត់នឹងផ្លូវ ទីប្រឹក្សាគោលនយោបាយការបរទេសនៃវិមានក្រឹមឡាំងលោក Yuri Usakou បានប្រាប់ដល់ក្រុមអ្នកសារព័ត៌មាននៅថ្ងៃអង្គារសប្តាហ៍នេះថាប្រធានាធិបតីរុស្ស៊ី Vladimir Putin មានបំណងបំពេញទស្សនកិច្ចទៅកាន់ប្រទេសចិននៅក្នុងខែតុលាដើម្បីឲ្យកួតជួនពេលគ្នាជាមួយនឹងវេទិកាខ្សែក្រវាត់នឹងផ្លូវនេះបាទតាមការជਿੰផ្សាយដោយសារព័ត៌មានរុស្ស៊ី TASS នៅថ្ងៃពុធទី26ខែកក្កដាឆ្នាំ2023 ជំនាន់បានក្លាយទៅជាសម្ព័ន្ធមិត្តដ៏សំខាន់បំផុតរបស់រុស្ស៊ីចាប់តាំងពីឆ្នាំ2022មកគឺនៅពេលដែលតំណាក់តំណងដែលមានភាពរកម្មរង្កុសរុយស្របទៅហើយជាមួយទីក្រុងមូស្គូបានធ្លាក់ចុះដោយកម្រិតកាន់តែដុនដាប់ខ្លាំងក្លាថែមទៀតដោយសារតែពេលនោះលោកពូទីនត្រៀមលក្ខណៈដើម្បីបញ្ជូនกองតោបរបស់លោកឲ្យវាយប្រហារលើអ៊ុយក្រែន លោកចុងក្រោយដែលលោកប្រធានាធិបតីរុស្ស៊ីបានបំពេញទស្សនកិច្ចទៅចិនកាលពីដើមខែកុម្ភៈឆ្នាំមុនដើម្បីចូលរួមពិធីបើកប្រតិការកីឡាអូឡ িম ពិករដូវរងាទីក្រុងបេកាំងហើយមេដឹកនាំទាំងពីរបានប្រកាសពីភាពជ័យដាច់គូគ្មានដានកំណត់ដែលបានពង្រីកបន្ថែម នៅវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនយោបាយយោធារវាងចិននិងរុស្ស៊ីគូបញ្ជាក់ផងដែរថានៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022រុស្ស៊ីក៏បានចាប់ផ្ដើមការឈ្លានពានរបស់ខ្លួនលើប្រទេសអ៊ុយក្រែនទីក្រុងបេកាំងបានបដិសេធចូលរួមចូលតោនិងដាក់តន្តកម្មលើទីក្រុងមូស្គូសម្រាប់ការបង្កកสงครามនេះ จំណាយកាលពីខែមិនិលឆ្នាំ2023លោកប្រធានឥថាបតីចិនបានធ្វើដំណើរមកដល់ទីក្រុងมូស្គូហើយបានជួបឯកធិលិកាលើកិច្ចព្រមព្រៀងសេដ្ឋកិច្ចនិងកិច្ចព្រមព្រៀងផ្សេងផ្សេងទៀតជាមួយលោកពូទីនដែលលោកស៊ីជីង핑ហៅថាជាមិត្តសម្លាញ់